សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីសូមជូនពរឲ្យទាំងពីរព្រះអង្គនេះមានសុខភាពជាល្អជំរឿនរុងរឿងក្នុងព្រះពុទ្ធសា